សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្តាប់ការផ្សាយរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាអឌីភីបាតកម្មឲ្យដោះលែងសកម្មជនបកនៅក្នុងទំនាស់ដីធ្លីដែលត្រូវបានចាប់ខ្លួនដោយគ្មានលេខការ ប្រជាឆាំងមិនបោះបង់ចោលបំណងជួបរដ្ឋមន្ត្រីទាំងបីដើម្បីសាកសួរធនធានជាតិនៃកម្ពុជាតម្រូវឲ្យគ្រឹះស្ថានធនធានគីនៅក្នុងស្រុកផ្ដល់លុយរៀលចំនួន10%នៃប្រាក់កម្ចីសរុបសហគមន៍មន្ទីរពេទ្យគន្ធបុប្ផានិងក្រសួងសុខាភិបាលយកឃើញមិនស្របគ្នាលើការចាក់វ៉ាក់សាំងបេសេជេដើម្បីប្រយុទ្ធប្រឆាំងទៅនឹងជំងឺរបេងរលាកសាមគួរមនុស្សរាប់ពាន់នាក់នៅអឺរ៉ុបធ្វើបាតកម្មប្រឆាំងក្រឹតច្បាប់បែបអបសាសនាអ៊
ប្រឆាំងនឹងមនុស្សជាតិ RFI សកម្មជនគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅព្រឹកថ្ងៃអាទិត្យនេះបានប្រមូលផ្តុំគ្នានៅខាងមុខស្នងការខេត្តកំពតសូមឲ្យដោះលែងសកម្មជនចំនួន13រូបត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីម្សិលមិញនៅក្នុងចំណោមសកម្មជនទាំង13នាក់មាន8នាក់ដែលត្រូវបានអាជ្ញាធរចាប់ខ្លួនដែលគ្មានដីកាជំវិញការចាប់ខ្លួនដែលគ្មានដីកានេះត្រូវបាន LDP ចាត់ទុកថាជាអំពើអយុត្តិធម៌តែអភិបាលរងខេត្តកំពតបានបញ្ជាក់ថាការឈានទៅដល់ ការឈានទៅដល់ការចាប់ខ្លួននេះដោយសារតែអាជ្ញាធរទទួលបានពាក្យបណ្ដឹងពីអង្គការជំនាញនិងប្រជាពលរដ្ឋឲ្យស្នើសុំឲ្យមានអន្តរាគមន៍ដោះស្រាយបញ្ហានេះជាបន្ទាន់ជៀសវាងការបង្កជម្លោះខ្លាចជាអំពើហិង្សាសបិស័យរីកានៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តកំពតបានរៀបរាប់ពីដំណើររឿងដែលឈានទៅដល់ការចាប់ខ្លួនថាកាលពីថ្ងៃទី3កុម្ភៈបុគ្គលលីគឹមហុងនិងបព្វពុករួមទាំងអ្នកគ្រប់គ្រងនៅពីក្រោយខ
ដែលបង្កឡើងដោយឈ្មោះលីគីមហុងនិងប៉ាពួកនៅក្នុងនោះអាជ្ញាធរបានឃាត់ខ្លួនអ្នកបើកបរត្រាក់ទ័រឈូសពីរនាក់មេការពីរនាក់និងអ្នកចាំដីម្នាក់និងឈានទៅដល់ការចាប់ខ្លួនយុវជនប្រហែល ការចាប់ខ្លួននេះគឺដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសច្បាប់ដែលពាក់ព័ន្ធនឹងសកម្មភាពរំលោភសិទ្ធិនារីរដ្ឋនិងការបង្កហិង្សារំលោភទ្រព្យសម្បត្តិប្រជាពលរដ្ឋជាពិសេសអាជ្ញាធរបានទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋដើម្បីឲ្យជួយអន្តរាគមន៍ជាបន្ទាន់បញ្ឈប់សកម្មភាពទន្ទ្រានដីរបស់លោកលីគីមហុងនិងដើម្បីបញ្ជាអំពើហិង្សានៃភាគីទាំងពីរលោកបានបញ្ជាក់ថាពួកគេទាំងនោះបានបង្កបញ្ហាជាបន្តបន្ទាប់បន្
ដើម្បីកសាងសំណុំរឿងសាមនីតិវិធីច្បាប់ជំនវិញការចាប់ខ្លួនដោយមិនមានដីកាកោះនេះលោកសុកសំអឿនប្រធានសមាគមគណៈកម្មាធិការប្រតិកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សហៅកថាចរៈបានបញ្យល់ថាប្រសិនវាជាបទល្មើសជាក់ស្ដែងនៅនោះអញ្ញាធម៌មានសិទ្ធិក្នុងការចាប់ខ្លួនដោយមិនមានដីកា ក៏ប៉ុន្តែបើសិនវាមិនមែនជាបទល្មើសជាក់ស្ដែងទេនោះអញ្ញាធម៌មិនមានសិទ្ធិចុះចាប់ខ្លួនដោយគ្មានដីកានោះទេហើយវាគឺជារឿងខុសច្បាប់ មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានបានដឹងថាគណៈបក្សមិនទាន់សម្រេចយ៉ាងណានៅឡើយទេចំពោះការបញ្ជូនលិខិតក៏ហៅរដ្ឋមន្ត្រីទាំងបីមកសាកសួរប៉ុន្តែសមាជិកសភានៃប្រជាឆាំងនិងជួបប្រធានរដ្ឋសភាជាមុនសិនដើម្បីពិភាក្សារឿងក៏ហៅរដ្ឋមន្ត្រីទាំងបីនោះចំណែកអ្នកនាំពាក្យសភាថានៅពេលណាដែលស្ថានភាពនយោបាយល្អឡើងវិញនោះការផ្អាកជាបណ្ដោះអាសន្ននៃការបញ្ជូនសំណើក៏អញ្ជើញរដ្ឋមន្ត្រីនិ
ដោយមានសេចក្តីប្រកាសពីអ្នកនាំពាក្យរដ្ឋសភាពីការផ្អាកបណ្ដោះអាសន្នការបញ្ជូនលិខិតក៏ហៅរដ្ឋមន្ត្រីមកគណៈបកសង្គ្រោះជាតិមានគម្រោងជួបប្រធានរដ្ឋសភាលោកហេងសំរិន
ជាជំនួបដើម្បីសាកសួរបញ្ជាក់ពីមូលហេតុនិងនីតិវិធីក្នុងការអនុវត្តគោលការណ៍រដ្ឋធម្មនុញ្ញមានត្រា92លើកសំឆាយបញ្ជាក់ថាក្នុងសប្តាហ៍ក្រោយនេះលោកនឹងតាក់ទងលោកលេងពេញឡុងអគ្គលេខាធិការនឹងជាអ្នកនាំពាក្យរដ្ឋសភាដើម្បីធ្វើលិខិតជួបលោកហេងសំរិនប្រធានរដ្ឋសភាលោកបញ្ជាក់ថាការកោះហៅរដ្ឋមន្ត្រីមកសាកសួរគឺជាកាតព្វកិច្ចចំពោះមុខប្រជាជាតិហើយគណៈបកសង្គ្រោះជាតិគោរពទៅតាមរដ្ឋធម្មនុញ
ធនធានគីជាតិនៃកម្ពុជាបានដំរិលឲ្យគ្រឹះស្ថានធនធានគីនិងមីក្រូហិរញ្ញវត្ថុកម្ពុជាត្រូវបញ្ចេញកម្ចីជាលុយរៀលឲ្យបានយ៉ាងហោចណាស់ 10%ក៏ប៉ុន្តែចំពោះវិធានការនេះត្រូវអ្នកជំនាញវិភាគសេដ្ឋកិច្ចមើលឃើញថាអាចនឹងគ្មានប្រសិទ្ធភាពព្រោះថាវាគ្រាន់តែឆ្លើយតបទៅនឹងស្ថានភាពរយៈពេលខ្លីតែប៉ុណ្ណោះហេតុដំរីកាការដំរើឲ្យគ្រឹះស្ថានធនធានគីនិងមីក្រូហិរញ្ញវត្ថុនៅក្នុងស្រុកត្រូវបញ្ចេញកម្ចីជាលុយរៀលយ៉ាងតិចដល់
គណៈកម្មការផ្តល់ភាពស្របច្បាប់ដល់ពលករកម្ពុជាបានចេញសេចក្តីជូនដំណឹងមួយដោយសម្រេចបន្ថែមថ្ងៃនិងម៉ោងបម្រើសេវាបញ្ជាឯកសារផ្សេងៗដល់ពលករកម្ពុជាដែលកំពុងតែធ្វើការនៅប្រទេសថៃគឺចាប់ពីថ្ងៃទី6ខែកុម្ភៈដល់ថ្ងៃទី30ខែមេសាឆ្នាំ2017តាមរយៈសេចក្តីប្រកាសគណៈកម្មការផ្តល់ភាពស្របច្បាប់ដល់ពលករកម្ពុជានិងបន្ថែមថ្ងៃបម្រើសេវាជូនដល់ពលករខ្មែរនៅប្រទេសថៃមួយថ្ងៃបន្ថែមទៀតនៅក្នុ
ជាមួយគ្នានេះគណៈកម្មការនឹងការសម្រួលថ្ងៃជប់សម្រាកពីថ្ងៃអាទិត្យមកជប់នៅថ្ងៃសុក្រវិញនៅក្នុងសប្តាហ៍នេះមួយនេះមួយហើយបន្ថែមម៉ោងច្រើនសម្រាប់ឲ្យបន្ថែមម៉ោងបម្រើសេវាជូនដល់ពលករខ្មែរពី8ម៉ោងទៅ9ម៉ោងនៅក្នុងមួយថ្ងៃ លោកបច្ចៈបណ្ឌិតប៊ីតរីឆណែលស្ថាបនិកមន្ទីរពេទ្យគុណធៈបុព្ភានិងជាទីប្រឹក្សាក្រសួងសុខាភិបាលកម្ពុជាបានលើកឡើងថាវ៉ាក់សាំងការពារជំងឺរបេងរលាកស្រោមខួរប្រភេទ BZZ ប៉ុន្តែនៅថ្ងៃនេះក្រសួងសុខាភិបាលតាមរយៈប្រធានកម្មវិធីជាតិផ្ដល់ថ្នាក់បង្ការបានបដិសេធចំពោះការលើកឡើងនេះនិងបញ្ជាក់ថាក្រសួងសុខាភិបាលនិងអង្គការសុខភាពពិភពលោកនៅតែណែនាំឲ្យចាក់វ៉ាក់សាំងនេះជាបន្តទៀតដោយសារតែវ៉ាក់សាំងនេះនៅតែមានប្រសិទ្ធភាពចំពោះកុមារហើយថា លោកអវិជិតប្រធានកម្មវិធីជាតិផ្ដល់ថ្នាំបង្ការបានរៀបរាប់ពីហេតុផលដែលបញ្ជាក់ថាវ៉ាក់សាំងបេសេជេប្រឆាំងជំងឺរបេងនៅតែមានប្រសិទ្ធភាពមិនត្រឹមតែប៉ុណ្ណោះវាថែមទាំងជួយការពារកុមារថែមទៀតលោកលើកឡើងថាសូមកុំយកករណីពីរឬបីដែលបណ្ដាលឲ្យទារកស្លាប់មកធ្វើជាការវិនិច្ឆ័យទូទៅពីព្រោះក្រសួងសុខាភិបាលគឺធ្វើអ្វីស្របទៅតាមការណែនាំរបស់អង្គការសុខភាពពិភពលោកទៅកាន់គ្រប់បណ្ដាប្រទេសកំពុងអភិវឌ្
ហើយអ្វីបានជាវ៉ាក់សាំងនេះត្រូវបានប្រើប្រាស់ភាគច្រើនតែនៅក្នុងប្រទេសដែលកំពុងអភិវឌ្ឍនោះពីព្រោះតែប្រទេសជឿនលឿននិងប្រទេសអភិវឌ្ឍមិនសូវមានជំងឺឆ្លងបើមានក៏ថាត់នៅក្នុងករណីមួយតិចតួចប៉ុណ្ណោះហើយអាចដោះស្រាយបានទាន់ពេលវេលាដូច្នេះហើយគេមិនចង់ចំណាយថវិកាជាតិខ្ជះខ្ជាយនោះទេដែលឡែកចំពោះសំណើរបស់លោកវិជ្ជមណ្ឌិតបេរីឈ្នើឲ្យបញ្ឈប់ការចាក់វ៉ាក់សាំងនេះដោយហេតុថារកឃើញទីរក់
មានន័យថាជាជោគជ័យប្រសិនបើយើងចាក់ថ្នាំបង្ការទៅលើមនុស្សមួយរយនាក់ហើយអាចការពារបានមនុស្សចំនួន95នាក់នោះហើយក្រសួងសុខាភិបាលក៏បានយកសំណើរបស់លោក ជាប្រធានព័ត៌មានអន្តរជាតិនៅប្រទេសភូមាររំលោភធ្វើឃាតកុមារចាប់ចម្រិតទង្វើរបស់ទាហានភូមាប្រឆាំងទៅនឹងជនជាតិរ៉ូហីងយ៉ានៅភូមិខាងជើងរដ្ឋរ៉ាខានមានទម្រង់ជាឧក្រិដ្ឋកម្មប្រឆាំងទៅនឹងមនុស្សជាតិនេះបាទតាមសេចក្តីសន្និដ្ឋានរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដែលទៅតែជាផ្សាររបាយការណ៍របស់ខ្លួននាចុងសប្តាហ៍នេះអៀងសុកមិញជូនព័ត៌មានពិសា សម្រាប់អង្គការសហប្រជាជាតិយុទ្ធនាការយោធាភូមិប្រឆាំងនឹងសហគមន៍ជនជាតិភាគតិចរូហីងយ៉ាកាន់សាសនាអ៊ីស្លាមកាលពីខែតុលាកន្លងទៅនៅតាមតំបន់ព្រំដែនខាងជើងប្រទេសទំនងជាបានធ្វើឲ្យមនុស្សស្លាប់អស់ជាច្រើនរយនាក់ក្នុងរយៈពេលប្រមាណតែ4ខែ
ដោយសារតែការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាបានធ្វើឲ្យមានការប្រមាណជាង 6000នាក់បានរត់គេចទៅបង់ក្លាដេសជិតខាងបរិបប្រមាណជាង 62000 នាក់បានរត់គេចទៅបង់ក្លាដេសជិតខាងបន្ថែមពីលើជនជាតិរូហីញ៉ាជាង 20000នាក់ដែលត្រូវភៀសខ្លួនក្នុងផ្ទៃប្រទេសភូមាដើម្បីកិច្ចពីការធ្វើទុកបុកម្នេញរបស់យោធាភូមាអង្គការសហប្រជាជាតិបានប្រមូលភស្តុតាងនិងសក្ខីកម្មរបស់ជនជាតិរូហីញ៉ានៅបង់ក្លាដេសជាលក្ខណៈបុគ្គលបានជាង 200នាក់គិតចាប់តាំងពីខែតុលាមកនេះបើតាមមេដឹកនាំបេសកកម្មនៅភូមានៃឧត្តមស្នងការ ការពារសិទ្ធិមនុស្សអង្គការសហប្រជាជាតិលោកស្រីលេណាអាតវ៉ៃសិនបើតាមប្រសាសន៍របស់លោកស្រីដដែលសក្ខីកម្មរបស់ពួកគេអាចផ្ទៀងផ្ទាត់និងមើលឃើញបានតាមរយៈការវិភាគរូបភាពកែរណបរបស់អង្គការសហប្រជាជាតិចុះតើនរណាជាអ្នកប្រព្រឹត្តអំពើអមនុស្សធម៌នេះចម្លើយរបស់លោកស្រីគឺដដែលគឺទាហានភូមាព្រមទាំងប៉ូលីសការពារព្រំដែននិងប៉ូលីសធម្មតា ដូច្នេះមានន័យថាកងកម្លាំងរក្សាសន្តិសុខភូមិ3ប្រភេទដែលបានលូកលាន់នៅក្នុងប្រតិបត្តិការបោះសម្អាតជនជាតិរូហីញ៉ាដែលមានលក្ខណៈជាឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានសម្រេចចិត្តបដិងជំទាស់ទៅនឹងការផ្អាកបទបញ្ជារបស់លោកដោយចៅក្រមតុលាការកំពូលម្នាក់នៅក្នុងទីក្រុងស៊ីធលស្នើអំពីការហាមឃាត់ការធ្វើដំណើរមកកាន់អាមេរិកចំពោះប្រជាជនមកពីបណ្ដាប្រទេសមូស្លីមចំនួន 7នេះបើតាមការចុះផ្សាយដោយសារព័ត៌មាន BBC ថាអតីតទីប្រាំខែកុម្ភៈឆ្នាំ2017នេះជំវិញបញ្ហានេះដែរលោកដូណាល់ត្រាំបានបោះពាក្យសម្ដីធ្ងន់ធ្ងរទៅលើលោក James Robert ដែលវាជាការអូសទាញអាមេរិកឲ្យកាន់តែឆ្ងាយពីការអនុវត្តច្បាប់ដ៏ត្រឹមត្រូវបន្ថែមពីលើនេះលោកត្រាំក៏បានតែងតាំងរដ្ឋមន្ត្រីមហាផ្ទៃលោក John Kelly និងរដ្ឋមន្ត្រីការបរទេសថ្មីរបស់លោកគឺលោក Rachel សំដៅ Rachel Lawson ជាតំណាងដើមបណ្ដឹងដើម្បីប្តឹងជំទាស់ទៅនឹងចៅក្រមរូបនោះ ប៉ុន្មានថ្ងៃក្រោយពេលដែលលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានចេញក្រឹតច្បាប់មួយដើម្បីហាមឃាត់ប្រជាជននៃប្រទេសអ៊ីស្លាមចំនួន 7ប្រទេសមិនឲ្យធ្វើដំណើរចូលមកសហរដ្ឋអាមេរិកនោះការតវ៉ាប្រឆាំងទៅនឹងក្រឹតច្បាប់នេះមិនមែនមាននៅត្រឹមតែក្នុងសហរដ្ឋអាមេរិកនោះទេសូម្បីតែនៅតាមទីក្រុងធំៗនៅអឺរ៉ុបក៏មានបាតកម្មប្រឆាំងដែរ មនុស្សជាច្រើនពាន់នាក់បានធ្វើបាតកម្មនៅឯទីក្រុងប៉ារីទីក្រុងវ៉ាក្លាំងនិងទីក្រុងឡុងកាលពីថ្ងៃសៅរ៍ម្សិលមិញនេះមុំពិសីជុំព័ត៌មានពិសា ក្រឹតច្បាប់បែបរើសអាងស្អប់ខ្ពើមសាសនាអ៊ីស្លាមរបស់លោកប្រធានាធិបតីដូណាល់ត្រាំបានបង្កជាចំនួនបាតកម្មប្រឆាំងពីពេញអឺរ៉ុបការពីរុស្ស៊ីថ្ងៃសៅរ៍ទី4កុម្ភៈនៅទីក្រុងប៉ារីមានមនុស្សប្រមាណជាង 1000នាក់បានមកជួបជុំគ្នាធ្វើបាតកម្មនៅទីលានត្រូកាដេរ៉ូបើទោះបីជាសេតានហភាពត្រជាក់និងមានភ្លៀងរលឹមស្រស្រិចយ៉ាងណាក៏ដោយចំណែកនៅទីក្រុងបេកឡាំងប្រទេសអាល្លឺម៉ង់វិញមានមនុស្សចូលរួមបាតក
ដែលនៅមិនឆ្ងាយប៉ុន្មានពីទីនោះមានបដាជាច្រើនដែលមានសរសេរជាអាថាយើងប្រឆាំងនឹងភាពល្ងង់ខ្លាចអកតេតែយើងមិនត្រូវប្រឆាំងនឹងជនភៀសខ្លួននោះទេចំណែកនៅទីក្រុងឡុងប្រទេសអង់គ្លេសឥឡូវវិញមានបាតកោប្រមាណជាជាង 10,000 សូមបញ្ជាក់ផងដែរថាក្រុមច្បាប់ប្រឆាំងនឹងអ្នកកាន់សាសនាអ៊ីស្លាមរបស់លោកត្រាំត្រូវបានចៅក្រមថាពួនមួយរូបនៃរដ្ឋសិទ្ធិធម៌ឈ្មោះ James Robert សម្រេចផ្ជួរការអនុវត្តវាដោយលោកយល់ថាវាបានរំលោភទៅលើរដ្ឋធម្មនុញ្ញអាមេរិកលោកដូណាល់ត្រាំក៏បានប្រតិកម្មនៅលើទំព័រ Twitter របស់ខ្លួនថាការយល់ឃើញរបស់ចៅក្រមមិនដឹងមកពីណារូបនោះបានបំផ្លាញអំណាចរបស់អាជ្ញាធរអនុវត្តច្បាប់ហើយសេចក្តីសម្រេចរបស់ចៅក្រមនោះ
គេមិនតន់ដឹងថាតើសេតវិមានមានបំណងចាក់វិធានការយ៉ាងណាទេបន្ទាប់ពីមានសេចក្តីសម្រេចរបស់តុលាការសហព័ន្ធអាមេរិកតែយ៉ាងណាពាក្យបណ្ដឹងស្រដៀងគ្នានេះនៅមានច្រើនទៀតដែលពួកគេសុំឲ្យចាត់ទុកជាមូលខៈនៅក្រឹត្យច្បាប់បែបរើសអើងបង្កការស្អប់គុំគួនគ្នារបស់លោកដូណាល់ត្រាំ នៅថ្ងៃទី 28ខែមករាពលគឺមួយថ្ងៃក្រោយការចុះហត្ថលេខារបស់លោកដូណាល់ត្រាំឬក្រឹត្យច្បាប់ប៉ាកម្មវិធីទទួលជូនភៀសខ្លួនមកពីប្រទេសកាន់សាសនាអ៊ីស្លាមប្រតិកម្មបានមានជាបន្តបន្ទាប់ដោយអ្នកខ្លះថ្កោលទោសថាគឺជាការសម្រេចដែលគ្មានហេតុផលនិងវិតាធម៌ជាពិសេសគឺធ្វើឲ្យអាប់អោនកិត្តិយសរបស់សហរដ្ឋអាមេរិកដែលឡាយឧត្តមស្នងការកាសហប្រជាជាតិទទួលបន្ទុកជូនភៀសខ្លួននិងអង្គការអន្តរជាតិដើម្បីជួយបន្តប
ដែលបានជួបជុំគ្នាដើម្បីជជែកអំពីបញ្ហាអន្តរជាតិដើម្បីជន់អន្តោប្រវេសន៍បានចេញសេចក្តីប្រកាសរួមគ្នាសំណូមពរឲ្យរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំឲ្យបន្តអនុវត្តកម្មវិធីទទួលជន់ភៀសខ្លួនតទៅទៀតកុំផ្អើកឲ្យសោះ ការពីវេលានេះបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកដូណាល់ត្រាំប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកបានចុះហត្ថលេខាលើក្រឹតច្បាប់ដើម្បីផ្អាករយៈពេល3ខែមិនផ្ដល់ទិដ្ឋាការដល់ប្រជាជនដែលមកពីប្រទេសអ៊ីស្លាមចំនួន7ប្រទេសទាំងនោះមានប្រទេសស៊ីរីអ៊ីរ៉ាក់ អ៊ីរ៉ង់យេម៉ែនលីប៊ីស៊ូដង់និងស៊ូម៉ាលីមិនត្រឹមតែប៉ុណ្ណោះលោកដូណាល់ត្រាំបានបញ្ជាឲ្យផ្អាកបួនខែនៅកម្មវិធីទទួលជនភៀសខ្លួនដែលរត់គេចពីសង្គ្រាមមិនថាមកពីប្រទេសណាក៏ដោយអង្គការទទួលបន្ទុកជនភៀសខ្លួនទាំងពីរខាងលើបានលើកឡើងថាបច្ចុប្បន្ននេះចំនួនជនភៀសខ្លួនបានកើនឡើងយ៉ាងខ្លាំងដោយសារតែស្ថានភាពសង្គ្រាមនៅអាហ្វ្រិកនិងតំបន់ដើមបូព៌ាកម្មវិធីជួយទទួលយកជនភៀសខ្លួនទៅស្នាក
ការរៀបចំឯកសារសម្របសម្រួលដល់ជនភៀសខ្លួនអង្គការទាំងពីរបានឈានបន្ថែមថាជនភៀសខ្លួនម្នាក់ៗត្រូវបានគេត្រួតពិនិត្យតាមដានយ៉ាងម៉ត់ចត់ពីសំណាក់ក្រុមការងាររបស់អង្គការព្រមទាំងមន្ត្រីអាមេរិកមុននឹងបញ្ជូនសំណុំឯកសារចូលទៅរស់នៅក្នុងសហរដ្ឋអាមេរិកដូច្នេះហេតុផលរបស់លោកដូណាល់ត្រាំដែលចង់ទប់ស្កាត់ក្រុមភេរវកម្មតាមរយៈការផ្អាកឈប់ទទួលជនភៀសខ្លួននោះគឺជារឿងមិនសមហេតុផលទេមួយវិញទៀតជនភៀសខ្លួ
យ៉ាងហោចណាស់មានមនុស្សស្លាប់ 56នាក់នៅក្នុងប្រតិបត្តិការវាយប្រហារដោយដ្រូនរបស់ទាហានអាមេរិកនៅភាគកណ្ដាលប្រទេសយេម៉ែនក្នុងចំណោមអ្នកស្លាប់មាន 1 ខែមករាសម្ព័ន្ធអារ៉ាប់បានអំពាវនាវឲ្យលោកប្រធានាធិបតីដូណាល់ត្រាំត្រួតពិនិត្យឡើងវិញនៅជំហររបស់លោកតើទៅនឹងលក្ខខណ្ឌទីក្រុងយេរូសាឡឹមកាលពីនាវរបស់សម្ព័ន្ធអារ៉ាប់ពេលនេះបានធ្វើឡើងបន្ទាប់ពីលោកដូណាល់ត្រាំបានសន្យានីសម័យឃោសនាបោះឆ្នោតថាបើលោកជាប់ឆ្នោតលោកនឹងផ្ទេរស្ថានទូតអាមេរិកនៅអ៊ីស្រាអែលពីទីក្រុងតេឡាវីសទៅដាក់នៅទីក្រុងយេរូសាឡឹមវិញ
នៅក្នុងប្រទេសភូមាលោកកូនីមេធាវីល្បីឈ្មោះម្នាក់កាន់សាសនាអ៊ីស្លាមត្រូវបានបរិខំកំភ្លើងបានសម្លាប់នៅព្រលានយន្តហោះក្រុងរងហ្គូនកាលពីយប់ថ្ងៃអាទិត្យទី 25 ឧសភាឆ្នាំ 2019 លោកកូនីជាទីប្រឹក្សាច្បាប់ឲ្យគណៈបក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានស៊ូជីនិងជាមេធាវីម្នាក់ដែលគ្មានការរើសអើងក្នុងផ្នែកសាសនាតែអង្គការក្រៅរដ្ឋាភិបាលជាច្រើនគិតថាឃាតកម្មលើលោ
ដែលលោកកំពុងត្រៀមឡើងឡានតាក់ស៊ីទៅផ្ទះ ក្រៅពីបាញ់សម្លាប់លោកកូនីរូបបរោះក្មានកំភ្លើងដដែលក៏បានបាញ់សម្លាប់បរោះអ្នកបាល់តាក់ស៊ីមុននឹងត្រូវកម្លាំងប៉ូលីសក្របួចក៏ជាប់អ្នកនាំពាក្យប្រធានតំដីភូមិមានបានប្រាប់អាយពេនៅថ្ងៃនេះថាលោកកូនីទើបត្រឡប់ពីបេសកកម្មជាមួយគណៈប្រតិភូរដ្ឋាភិបាលនៅបរទេសពិធីបុណ្យសពលោកកូនីបានរៀបចំធ្វើនៅគេហដ្ឋានរបស់លោកក្នុងថ្ងៃច័ន្ទនេះដោយមានមនុស្សជិត សូមជម្រាបជូនថាមានអាយុ65ឆ្នាំមេធាវីកូនីអ្នកកាន់សាសនាអ៊ីស្លាមជាសមាជិកម្នាក់ល្បីឈ្មោះនៅក្នុងសហគមន៍អ្នកកាន់សាសនាអ៊ីស្លាមលោកកូនីជាមេធាវីបម្រើការនៅតុលាការកំពូលជាមេធាវីរបស់គណៈបក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានស៊ូជីនិងក៏ជាទីប្រឹក្សាច្បាប់របស់លោកស្រីអ៊ុងសានស៊ូជីដែរ ក្នុងឆ្នាំ1995លោកកូនីបានបង្កើតការិយាល័យមេធាវីមួយជាមួយមិត្តរួមការងារចំនួន2នាក់ផ្សេងទៀតនិងបានទទួលការងារជាង900សំណុំរឿងព្រំប្រទាន់និងជាង1400សំណុំរឿងស៊ីវិល នៅក្នុងសេចក្តីប្រកាសព័ត៌មានមួយគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានថ្កោលទោសលើកិច្ចកម្មសម្រាប់លោកកូនីដោយបានចាត់ទុកជាទង្វើភេរវកម្មប្រឆាំងនឹងនយោបាយរបស់គណៈបក សេចក្តីប្រកាសព័ត៌មានដដែលបានបន្ថែមថាការបាត់បង់លោកកូនីជាការបាត់បង់មួយធំធេងណាស់សម្រាប់លោកស្រីអ៊ុងសាស៊ូជីនិងគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដែលលោកកូនីបានគ្រប់គ្រងគ្រប់ពេលវេលាគួរបញ្ជាក់ជូនថាលោកកូនីជាអ្នកកាន់សាសនាអ៊ីស្លាមមែនតែលោកតែងតែមានជំហរអធិស្ស្រ័យនិងគ្មានការរើសអើងក្នុងរឿងសាសនាទេ យ៉ាងណាក៏ដោយគិតកម្មសម្រាប់លោកកូនីពេលនេះបានធ្វើឡើងចំពេលដែលភាពតានតឹងរវាងសហគមន៍សាសនាអ៊ីស្លាមនិងសហគមន៍សាសនាព្រះពុទ្ធកំពុងបន្តមានយ៉ាងក្តៅគគុកនៅក្នុងប្រទេសភូមានេះក្រុមអង្គការក្រៅរដ្ឋាភិបាលបានបរិហារលើទង្វើគួរឲ្យស្អប់ខ្ពើមនិងគិតថាគិតកម្មសម្រាប់លោកកូនី មានលក្ខណៈនយោបាយព្រមទាំងស្នើឲ្យរដ្ឋាភិបាលភូមាបើកការស៊ើបអង្កេតបន្ទាន់មួយដើម្បីស្វែងរកការពិតលោកនេះក៏កំពុងស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍លោកនេះក៏កំពុងស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍លោកនេះក៏កំពុងស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍លោកនេះក៏កំពុងស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍លោកនេះក៏កំពុងស្ដាប់ការសរុបព្រឹត្
ប្រជាជាតិត្រូវបានទឹកប្រជុំបន្ទាន់នៅថ្ងៃអង្គារទី31មករាដើម្បីពិភាក្សាពីការបាញ់មីស៊ីលចម្ងាយមជ្ឈុំរបស់អ៊ីរ៉ង់តាមប្រភពមន្ត្រីការទូតនៅអង្គការសហប្រជាជាតិដកស្រង់សម្ដីដែលទីភ្នាក់ងារព័ត៌មានបារាំង AFP ក្រសួងភិយអាមេរិកកំពុងពហិការបោះឆ្នោតសម្រាប់បាយកភិបគណៈរដ្ឋមន្ត្រីសំខាន់របស់លោកប្រធានាធិបតីដូណាល់ត្រាំដែលបានបង្ខំឲ្យការបោះឆ្នោតត្រូវពន្យារពេលគណៈកម្មាធិការនៃព្រឹទ្ធសភាបានរំពឹងថានឹងអនុម័តបាយកជនដែលបានតែងតាំងជាចារុនៅក្នុងសប្តាហ៍ទី2នៃអធិបតេយ្យភាពរបស់លោកត្រាំតែបកប្រជាធិបតេយ្យថ្លែងថាពួកគេចង់បានព័ត៌មានបន្ថែមទៀតអំពីសកម្មភាពហេរញ្ញវត្ថុនៃសុខភាពបាយកជនសំខាន់មួយចំនួនលោកត្រាំបានថ
នៅកូរ៉េខាងត្បូងអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនទើបបានជូនដំណឹងនៅក្នុងសន្និសីទព័ត៌មានមួយនៅថ្ងៃទី1ខែកុម្ភៈថាលោកនឹងមិនដាក់បាយកាភិបនៅក្នុងការបោះឆ្នោតប្រធានបដីនៅកូរ៉េខាងត្បូងពេលខាងមុខនេះឡើយនេះបាទយោងតាមទីភ្នាក់ងារព័ត៌មានកូរ៉េខាងត្បូងយន្តហាប់លោកបាណាដេតជូនព័ត៌មាននេះឡើងវិញ ក្នុងអាយុ70ឆ្នាំលោកបានគីមូនដែលជាអតីតរដ្ឋមន្ត្រីក្រសួងការបរទេសកូរ៉េខាងត្បូងទើបបានវិលត្រឡប់ចូលមកក្នុងប្រទេសរបស់លោកវិញកាលពីខែមករាមុនបន្ទាប់ពីបានបញ្ចប់ភារកិច្ចជាអ្នកដឹកនាំអង្គការសហប្រជាជាតិអរយៈពេលប្រាំបីឆ្នាំកន្លងមកអរយៈពេលជាច្រើនខែកន្លងមកហើយ លោកបានគីមូនហាក់ដូចជាមានចំហពុំច្បាស់លាស់តទៅសោះនៅលើជីវិតអនាគតនយោបាយរបស់គាត់ទើបតែនៅថ្ងៃពុធទី1កុម្ភៈនេះលោកបានគីមូនបានប្រកាសប្រាប់នៅក្នុងសន្និសីទសារព័ត៌មានមួយថាលោកសូមដកខ្លួនថយចេញពីឆាកនយោបាយនៅពេលនេះហើយលោកក៏មានសេចក្តីសោកស្ដាយណាស់ដែលលោកបានធ្វើឲ្យមនុស្សជាច្រើនរូបមានការខកចិត្តចំពោះរូបលោក កន្លងមកទោះបីជាលោកបានគីមូនពុំបានប្រកាសពីបេក្ខភាពប្រធានាធិបតីក៏ដោយក្តីក៏ប៉ុន្តែគេបានឃើញរូបលោកចេញធ្វើសកម្មភាពជាហោហែដូចជាទៅសួរសុខទុក្ខពលរដ្ឋកូរ៉េខាងត្បូងនៅគ្រប់ច្រកល្ហកសកម្មភាពនេះហើយហាក់បីដូចជាបង្ហាញប្រាប់គេដែរថាលោកបានគីមូនជាបេក្ខភាពម្នាក់សម្រាប់គណបកអភិរក្សនិយមរបស់លោកស្រីប្រធានាធិបតីបកគុនហេដែលទើបត្រូវបានសភាបោះឆ្នោតទម្លាក់ចេញពីមុខតំណែង ឬក៏ជាបេក្ខភាពសម្រាប់បកអភិរក្សនិយមខាងក្រុមអ្នកប្រឆាំងដែរក៏ប៉ុន្តែទោះបីជាមានការខិតខំប្រឹងប្រែងយ៉ាងណាក្តីក៏លោកបានគីមូននៅតែទទួលបរាជ័យដោយហេតុតែគណបកអភិរក្សពុំបានគ្រប់គ្រងរូបលោកឡើយមិនតែប៉ុណ្ណោះរូបភាពរបស់លោកត្រូវបានប្រឡាក់ប្រឡូសផងដែរដោយសារតែរឿងអាស្រូវពុករលួយខ្លះៗដែលពាក់ព័ន្ធនឹងក្រុមអ្នកជំនិតរបស់លោកលើពីនេះក៏មានប្រព័ន្ធផ្សព្វផ្សាយខ្លះៗនៅក្នុងស្រុក បាននាំគ្នាធ្វើការពិពណ៌នាយ៉ាងកុកកុកគ្រេងថាលោកបានគីមូនគឺជាបុគ្គលមួយរូបដែលស្ថិតនៅតែឆ្ងាយផុតពីសភាពការជាក់ស្ដែងនៅពេលបច្ចុប្បន្នទន្ទឹមនេះទៀតប្រជាប្រិយរបស់លោកបានគីមូនបានធ្លាក់ចុះយ៉ាងសម្បើមក្នុងប្រមាណសប្តាហ៍ចុងក្រោយនេះយោងតាមការស្ទង់មតិមួយបានឲ្យដឹងថាមតិសាធារណៈដែលគាំទ្រូបលោកក្នុងការវិលត្រឡប់ប្រឡូកមកលើឆាកនយោបាយវិញនោះមានចំនួន 13%ទៅទៅវិញអ្នកដែលមិនគាំទ្រូបលោកមានរហូតដល់23%. លោកនេះក៏បានស្ដាប់ការសរុបព្រឹត្តិការណ៍ពិភពលោកប្រចាំសប្តាហ៍ប្រធានមន្ត្រីបញ្ជាការអាមេរិកលោកចេមម៉ាទីសចេញទៅបំពេញទស្សនកិច្ចលើកដំបូងទៅនិយាយធានាប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស៊ីតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិអាមេរិកលោកចេមម៉ាទីសត្រូវទៅដល់ទីក្រុងសេអ៊ូលនៅថ្ងៃប្រហ័សទី2ខែកុម្ភៈមុននឹងធ្វើដំណើរបន្តទៅប្រទេសជប៉ុននៅថ្ងៃសុក្រទី3ខែកុម្ភៈ អគ្គលេខាធិការថ្មីរបស់អង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គូតេរេសនៅថ្ងៃពុធទី1ខែកុម្ភៈបាននិយាយជាសាធារណៈទាមទារឲ្យលោកប្រធានាធិបតីដូណាល់ត្រាំលោកចោលវិធានការប្រឆាំងអន្តរប្រវេសន៍ដែលកំពុងតែរារាំងមិនឲ្យជនភៀសខ្លួននិងប្រជាជនមកប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ចូលទៅក្នុងទឹកដីអាមេរិកសម្រាប់ប្រធានអង្គការសហប្រជាជាតិវិធានការរបស់លោកដូណាល់ត្រាំកំពុងតែរំលោភគោលការណ៍គ្រឹះរបស់មនុស្ស មេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនបានបណ្ដេញប្រមុខចារកម្មរបស់លោកចេញពីដំណែងក្រោមហេតុផលរំលោភបំពានអំណាចនេះបានតាមការដឹងពីក្រសួងបង្រួបបង្រួមជាតិកូរ៉េខាងត្បូងនៅថ្ងៃសុក្រទី3ខែកុម្ភៈមិនត្រឹមតែបណ្ដេញចេញពីដំណែងទេលោកគឹមវងហុងដែលជាប្រមុខចារកម្មកូរ៉េខាងជើងថែមទាំងត្រូវបានលោកគឹមចុងអ៊ុនបញ្ចុះឋានៈពីឧត្តមសេនីយ៍ផ្កាយ4មកត្រឹមផ្កាយ1ផងដែរ ចង់ស្គាល់បញ្ហារបស់ពិភពលោកឲ្យកាន់តែច្បាស់ស្ដាប់វិទ្យុបរាំង RFI កម្មវិធីនេះសហការឧបត្ថម្ភដោយ Sinvinju ជាក្រុមហ៊ុនផលិតមុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ម៉ាស៊ីនតក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
ថ្មីៗនេះប្រមុខរដ្ឋាភិបាលបានប្រតិកម្មចំពោះអ្នកវិភាគសង្គមហើយនេះក៏មិនមែនជាលើកទីមួយទេដែលលោកហ៊ុនសែនមិនពេញចិត្តចំពោះការវិភាគរបស់អ្នកខ្លមើការអភិវឌ្ឍសង្គមទោះបីជាយ៉ាងនេះក្តីតួនាទីរបស់អ្នកវិភាគត្រូវមើលឃើញថាគឺជាអ្នកដើរតួយ៉ាងសំខាន់នៅក្នុងការឆ្លុះបញ្ចាំងការពិតនៅក្នុងសង្គមខ្មែរ ក៏ប៉ុន្តែសម្ដីនិងសំណេររបស់អ្នកវិភាគមួយចំនួនគឺអាចបង្កជាការក្តៅក្រហាយហើយអាចគេមើលឃើញថាមានភាពលំអៀងដូច្នេះតើអ្នកវិភាគគួរមានក្រមសីលធម៌វិជ្ជាជីវៈយ៉ាងដូចម្ដេចយើងស្ដាប់សេចក្តីរាយការណ៍ដែលរៀបចំឡើងដោយហេយូដាំ កាលពីថ្ងៃទី2ខែកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មខ្លាំងចំពោះអ្នកវិភាគសង្គមម្នាក់តាក់ទងទៅនឹងច្បាប់រដ្ឋធម្មនុញ្ញត្រង់ប្រការដែលតម្រូវឲ្យរដ្ឋមន្ត្រីចូលបំភ្លឺនៅសភាលោកហ៊ុនសែនបាននិយាយចំញ៉ាំដូចនេះអោអ្នកបកស្រាយហើយគេហៅនៅលោកនឹងបណ្ឌិតមែនទេនៃក៏បណ្ឌិតលេងលេងហ្នឹងឯងស្អីឈ្មោះមាននេះខ្ញុំដឹងរដ្ឋធម្មនុញ្ញខ្ញុំមិនមែនបណ្ឌិតទេតែ
khiom pram tới lok lok ơi lomom man hay na khiom chế đai ta pô khiom âu bần đật đai na khiom yêi mạnh khiom mạnh hốt khuôn ai tới pa na con khiom mà miên bần đật hai bần đật nưng pa hai chi mần hon chieng lok tê sệt tịch cách có miên niyobai có miên hai bần đật khang phnai yothi mần mạn vi phi ai tới lok ជាការកត់សម្គាល់នេះមិនមែនជាលើកទីមួយទេដែលប្រមុខរដ្ឋាភិបាលប្រតិកម្មចំពោះអ្នកវិភាគឬអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមការពីលើកមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់ថាឲ្យអ្នកវិភាគសង្គមមួយចំនួនថាចេះតែវិប្រហានិងស៊ីឈ្នួលវិភាគជាដើមចំណែកអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះបានសារភាពទទួលស្គាល់ថាលោកពិតជាធ្លាប់និយាយលំអៀងខ្លះមែនតែនេះ គឺមកពីភាគីមកខាងមានកំហុសច្រើនប៉ុន្មានទើបលោកវិភាកមើលឃើញកំហុសច្រើនដូចនេះខ្ញុំសាស្ត្រាមកទីក្នុងបរិបទសង្គមយើងរងហើយវិញវាអាការលៀបពណ៌បាញ់ឆ្នាំដាក់គ្នានឹងវាមានពូហេតុអីណាសំខាន់គាត់ជាអ្នកវិភាកយើងចង់ធ្វើជាថាយើងតែយើងមិនចង់ទៅបើឲ្យទោះបីជាថាពេលខ្លះយើងវិភាកទៅវាមានលម្អៀងព្រោះយើងជាមនុស្សយើងជឿតាទៅបើសិនជាអ្នកមកខាងនោះយើងឃើញខុសច្រើនទៅយើងថាឲ្យច្រើនទៅ ที่ทายยืนนึกว่าในปะมาทานที่ไอ้จังนะตอนนี้คือการกลองมาหายในสำคัญที่เป็นจังเคยท่าอย่างที่ชวนไอ้ก็สำคัญอย่างที่จะพอจิบักล้อมันแม่นเป็นเขาในคุณเทียบในการวิเคราะห์ที่สำคัญนะจะเป็นสำคัญเป็นเขาก็จะทำเอาเยอะนึกโลกลำตาตัวที่ประมาณกระดาษปะหรือก็เบียนชั่วแต่ช่องกระดาษปะโยบายนี่นะสำหรับการบอกชนะเอากระดาษปะ ទោះជាសិទ្ធិរបស់មនុស្សម្នាក់ម្នាក់ក្នុងការទទួលសិទ្ធិការបោះឆ្នោតក្រំតែមិនយកគេហៅថាទួយនីតិមិនយកសិទ្ធិនៃអ្នកដែលយើងជាអ្នកកាន់ផ្លិតឆ្នោតទៅបោះយកទៅប្រើនៅក្នុងការវិភាគដល់យើងកុំឲ្យជាយើងមកថាយើងនឹងអាវិភាគថាយើងមើលមកឃើញជាតែកងគេជាដល់នឹងឯងនៅខាងនេះ 100%ដូច្នេះតើការវិភាករបស់អ្នកវិភាកសង្គមអ្នកវិភាកនយោបាយឬសេដ្ឋកិច្ចតើគួរតែមានក្រមសីលធម៌វិជ្ជាជីវៈបែបណាឬថាតើការវិភាករបស់ពួកគេត្រូវផ្អែកទៅលើផ្នែកអ្វីខ្លះលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រី ແລະໄດ້ຈັບຄົນອາດຈະມີເລື່ອງທີ່ດັ່ງລະບຽບວ່າຕາຊາຊື່ໄວ້ອາຍຍະຄົນຊາຊື່ຄືຊິສະເພີຊື່ໄປຍັງມັນມັນຈະສັມພັດມັນແມ່ນຊິແນວຊິຊາຊິດັ່ງລະບຽບຊາຊື່ຫາຮູ້ມີການຕິດຕໍ່ຫາມີຄົນຄະນະກຳນັດຕົວເລດລະບຽບຢ່າງໄຫນຫຼືລະບຽບຢ່າງໄຫນຄືຕາມວິທະສາດຄະນະສະໝັດທີ 1 ហើយមានការសំខាន់នៃរៀនវិទ្យាសាស្ត្រពុស្នាដើម្បីស្វែងស្វែងពីការបង្កើតជនហើយតាមមិនឃើញស្គាល់ខ្លួនថាផងខ្លួនឯងដូច្នេះអ្នកវិទ្យាដែលចូលទៅលើទស្សនវិជ្ជាសាស្ត្រជាច្រើនជាជាងការសំខាន់ជារំខានឯងដែលមានផលប្រយោជន៍លះបង់នៅទីកន្លែងនៃជាសម្ដីនៃការជាបង្គំបាទចំពោះលោកអ៊ូវិរៈប្រធានអង្គការវេទិកាអនាគតនិងជាអ្នកតាមដានការអភិវឌ្ឍសង្គមមួយរូបដែរនោះក៏គិតដែរថាអ្នកវិភាកជាទូទៅ គួរតែផ្អែកទៅលើទិន្នន័យស្រាវជ្រាវដែលមានលក្ខណៈវិទ្យាសាស្ត្រ។យើងអត់មានតែប្រតិកម្មសិលធម៍របស់ពលរដ្ឋក្រុមសិលធម៍ណាមួយសម្រាប់អ្នកវិភាគទេប៉ុន្តែជាទូទៅអ្នកវិភាគគឺត្រូវតែជាអ្នកវិទ្យាសាស្ត្រនយោបាយឬមួយជាអ្នកវិទ្យាសាស្ត្រសង្គមនៅក្នុងសង្គមវិទ្យានោះគឺមានតែជាច្រើនវិទ្យាសាស្ត្រហ្នឹងបានន័យថា
ก็เป็นตามการสร้างชีวิตประสบการณ์ที่เรามาการสร้างชีวิตนั่นก็ยังคือตามเรียนวิชาศาสตร์วิชาทางเรียนของการรู้ของทางการรู้ความเรียนของการปรับปรับการเกิดควบคุมช่วยนั่นคือของหลักที่ของการอ่อยจังทางวัยเรียนเรียนวัยเรียนเด็กก็ต้องเรียนในที่ที่มีความรู้เยอะอย่างนั้นเป็นเนื้อเรียนโซนชั้นจะต้องเนื้อสัตว์ที่เรียนภาษาที่เราเขียนเรียนภาษาคือเรียนคำสอนก็ต้องมือกับเขาได้ การเปลี่ยนมันมีเสียงที่ได้ยินชัดเนี่ยสราชิลกาอภิวัตสังคมบันเดิมมีนี่บางยังได้ไปสมัครตัวเพื่อเรื่องมันนั้นเราไอ้บ้านเอาเยี่ยมเอาไว้เพื่อเราได้ไปอาศัยเจอการช่วยความโปรกับบ้องกับบ้านเนี้ยนะมันไปเชื่อมยังไงแต่เมนสุดท้ายสำหรับเราเพื่อในกรมมาเยอะนี่ในแต่การเปลี่ยนการปรับหัดในการปรับปรุงสมัครเพื่อการเปลี่ยนแบบจุดบุรุษภัยสิบพันเนี่ยน้องปีติสติกาคณะรถมันไตรเนี่ยวิพีกูแต่พัดดอลปอดมีนบานเฮยแต่กรมทุกสิ่งใดสำเร็จทาง ถ้ายังตั้งหายจะปฏิเสธสมมติกรณ์แต่ที่เกิดจะสำหรับบุคคลนะแต่ไปอันดิโคปตะนันติก็ยังเหมือนกับในอัปปางสติสติสติสามมุ้ยอีกกรณ์อัปปางเพื่อไว้แต่ตัวอายุสติสติสมัยคู่ของปีการเกิดการตั้งความลงเชื่อในจิตใจก่อนต้องการศึกษาวิจัยในตรงนี้ที่อินโดนีเซียที่จีนต่างดังนั้นวิจัยเชื่อต้องการที่จะไปเจอไปพิจารณา การไตรเตรียมหรือปิดปิดตาเอาใจเลือกมาผลยุลปีปิดปิดในมวยตามปิดตาเอาเนี่ยปิดนั้นอดมีนกระตับกระตับจากการท่องทางดีสมัยเอกอดมีนต่อสิ่งต่างนั้นจะไปเทียบจะเทียบปิดตาริไอโลกกำศกเนี่ยสร้างชีวิตการอภิวัตสังคมยุลเคยท้ากู้แต่มีการยุกยุลขึ้นในระเบียงเนี่ยปิดเทียบสาธารณชนนั่งเนี่ยนโยบาย การในมีความใจจะเลือกสถานที่จะไปในเชียร์ในมาจิตทานจะไปน้องสุนกุมให้จะมาจิตทานเซ็งเซ็งเสียงเสียงพิซซ่านั่งเสียงสมัยมวยจุ่มนวลนั่นคือวิจัยจะคบเคลียร์คลาคบเคลียร์น้องกรมสละทบในการเวลาไม่ใช่การเลือกยกสมัยอ่อนน้องวิจารณ์ไปปักไว้คลาแต่เราเกิดอยู่ระบบอย่างระบบคลาเจนเตอร์ ระบบสถาบันเชียร์ทหารจังหวัดเขาเป็นไปเอาไว้ได้ประกาศการโจมตีเนี่ยนักนวมก็ได้ที่สถาบันเชียร์ได้นั้นมันไม่ยินอ่อนยินการยุกยุกนี้ยุกตัวการนี้การสถาบันเนี่ยเราเรียนองค์การสังคมต่างอ้อยังเนี่ยสังคมสีเวลก็ได้ยังองค์การรอดก็ได้ยังเนี่ยสราวเชียร์ก็ได้ที่ไปเรื่องจะติดเรื่องมันการทำลายสถาบันได้องค์การวิธีไอ้นั่นเลยในนั้นกลุ่มอ่อยเรียนกลุ่มลึกตัวเนี่ยเลยปัญหาแต่มวย หายเรื่องการเงินเงี้ยเราต้องเลือกไปอย่างเจ็ดแต่หน่วยสองจึงเป็นสำคัญในทดลองนั้นโดยใช้หายเงี้ยวิธีที่คะแนนเอาไว้เราจะติดการใช้โชว์เลยมูลค่าเจ็ดสายเนี่ยหายมูลค่าเจ็ดสายในปัญหานั้นก็เลือกยกนกหนึ่งเงี้ยเราไอ้ตัวเลือกเอาไว้ในจิตการใช้เชื่อเดี๋ยวการใช้เชื่อในมูลค่าเจ็ดสายแต่การใช้เชื่อตามไอ้กระซ่าไอ้กระก้าวิธีเวกเงี้ยตามกลุ่มมุดหยุดบ่เราเชื่อสำคัญท้า กูเอาในการอย่างนี้คือปฏิเชษก็มองไปเชษก็มองเพื่อเอาในการปฏิบัติเชษอันนั้นตามคุณเลือกบอกย้อนตัวแต่ยังสู้ไปนั่งบางอย่างเพราะแต่ยังสำหรับเชษร่วมลูกอุบัติเหตุประเทศองค์การเวติกานะกดกดโยนสลบได้ท้าสาธารณชนนั่งในนโยบายกูแต่กลมจับอารมณ์ปีระเบียบนี้เจยหรือระเบียบเสรีระบบแนวบีเพียคือกูแต่ดาวตื่นเลยคลำซาระบบแนวบีเพียวิ่งเติบเติมเติมยิ่งแต่ยิ่งคลำเติบเติมมากขึ้น ถ้ายังมองทางการก็ถ้าให้ประกอบมิตรมองทางการก็ยังคือสถาบันเตะบอลยืนนั่นคือเป็นเตะมวยเพียยืนโครงการวงไฮเอาเยอะควบคุมโซ่ตัวต่างๆในประเทศต่างๆในเดือนควบคุมยืนครบอันนั้นคือตัวส่วนของการบอลยืนได้ยังโตแต่เนี่ยเป็นเตะเพียยืนจัดยืนจัดตัวครบไฮยืนจัดยืนโครงการโดยมาเตะบอลคือประมาณนั่นคือเป็นเรื่องประจำใหม่ไปประเทศสหรัฐลูกอุบัติเหตุจุ่มปูการเลือกลางระบอบโลกโดยชนะวิพีตูเตอร์มาจำนวนได้ การวิพีคือเตยแต่โชว์แต่เลือกการเปิดก็ปัจจัยวิธีสร้างในโครงการบังฮันการเปิดระบบแนววิพีมันจะนู้นนั่งคือเพื่อเอาเกี่ยวกับเคลื่อนท่าเมียนการหลงเอียงให้เพื่อเนี่ยคลั่งนั่งช่วยจับกระดานกระหายมันอาจจะตัวโยบานจังแต่ตาการเสรีระบบแนววิพีนั่งสมได้ระบบแนววิพีนั่งกู้แต่เตยเพื่ออย่างนั้นดับใบกลมเอาเกี่ยวช่วยจับเป๊กให้กี่อาจจะตัวโยบานชุมพวกการวิพีระบบปุ่งเกิดแต่หนู
tam tất tiệt đấy còn cái kia phải ca phải cái quen đấy rồi một cái kia một bao y lấy làm sao để mình thực hành để và thực hành dùng yên mình dùng yên làm trai rồi một làm trai về chuyện bài về chuyện sao mình gọi rồi từ lớn làm sao chắc là anh sẽ là bạn đi ca để chia rồi một cái sẽ là bạn đi ca và cả tiệt lìa lâu ngày nó cứ chia sẽ là bạn bỏ cô riêng mình luôn để em không phải là để cuộc lâu cứ chia mình tiêu ai đang cà tập vì chắc mình chắc cũng sẽ mình vô chắc là để tụi bây gặp chồng ta vì ở kia đang khăn quá rồi mua rồi có cái thay gặp lúc gặp vô cao kia đang gặp vô lúc lúc vừa mới kia chắc đó mà nó có chia sẻ là một cái mình cua nhưng tam ban tới chuyện mình kia mình cua cái thay thà ao giờ biết lời môi đó được tiếp anh thực sự mình đã phản gì sai chứ không thì ở hiện tại ta rất là bạn đấy phần tay trong mình trong một phần nó cứ ở với được chỉ còn được mọi người là tam đan tập nó cứ vừa vô chưa được đại một phần nó cứ không xả chạy sai mình đang nhìn trong màu gì chỉ còn nó còn tiền là phần xa các bạn này chúng tôi mình định cam lấy đa chỉ nét sai chỉ yêu cả áp vật sân cúng cả vì nơi miền chỉ vật này lại muốn về kiệt phước kiệt nút luộc thọp bàn pháp bạch chụp bàn e khai phí tạm rời dạ về tỷ ca tốc mũl thà nẹ bị phía sọc khmái cứ chỉ nẹ bị phía xâm lo của cô rùm tàng rụp lô phòng chùm bộ mình đất cảm lấy nẹ bị phía cua tài miên ai kể tế nà mua cho bạc lúa mình chạy tài vì phía cụp tài rương nụ tì đó là mà dân khơi nẹ bị phía chờ nữa nè bần thay vì ở toàn cổ quan này xâm hẹp bà tế cảm bị chế dương vì tàu ca miên ai kể tế tất thiệt bị phía nâng mình bị phía sẽ lo cho cô được đầy đủ ngày như vậy luôn tới nữa ngày cưới tới nhưng sinh thêm là mình bây giờ còn cưới có miền vị phiền than sẽ được cái vị phiền than phải đi than khang này yêu bài rước ở khang sừng cùng ở cái số khác ba cả sẽ cảm thấy chưa đam lạc tạm ai cái tích những mùi muối để tầm khăn nhưng mà thì họ thứ ca nó còn lại muối bờ sân thì miền tận nhà sọp nhà ở sạt tô nhà tơ sáo mình toàn miền sạt tầm khăn này vì thứ ca miền mặt tệ tuổi á thì vì sao những cọp mưa lở tu chiết cam chiết những kinh gì ông pi về thứ ca đi bệt kia cái miền mặt tệ tuổi cái miền mặt tệ sọp tụ bấy chi à ban nhà ha sơn than là phiền những người bật bật cọt cái đó kia ở miền crom sọp hay là crom tuổi rô cùng nứt bạch chăng khnề tụ bình tụ màu à ca đều dương thì dưới ca bật muối hay miền nhẹ bạch chăng nắng cứ bằng hai ca bật nắng cả nửa buổi đôi khi nó đấy nhẹ để tôi dịch đây mà chắc person bật quạt ban tân ở này ban pon đầm miền pì mà trúng tại quạt khoác pì bơi trúng thì ca thu dịch đây mà chắc nắng mình khát tổ ca bật cũ thì nhưng mà thằng ca thu dịch đây mà chắc nắng khó hết nè vận tải person chỉ nhẹ đắc nuông nhẹ điều bài nhẹ thui cam vị trí nhẹ thui cầm rúng nhẹ cục rúng miền pon đầm miền cục ก่อนเจนปีกรุบจุงให้ทัวร์สิกได้สำหรับจัดนุ๊กสิกได้สำหรับจัดพัดการและขับตัวรถกลับบ้านใช่ในนิ่งกันยาจิตีกรุบกรรมวิธีปอดเดมิระยาเปย์เป็นมือม้าระบาวิชุบารังตรจิตเอราฟีนเปอร์เซียนนี้บัญชีนหมกดาวที่มันจับสมองคนลุกเนี่ยดับบานบัสดับกรรมวิธีปอดเดมิ้นระบาวิชุบารังตรจิตเอราฟีกรรมวิธีปอดเดมิ้นระบาวิชุบารังยุริยาเปย์เป็นมือม้าได้รีจำจุนได้นิ่งพิมพ์หนึ่งเวอร์หมกจุบลุนในนิ่งจีบันต่อติดในหยุบนี้กิจับปีม้า ปรำปีดาวมาปรำใบหยกสมองคนสิทธาดับบานบัญชีในปัจจัยเกษตรในปีนี้นิ่งพิมพ์มรดมนิกาหนึ่งสักการะวิชุบารังแตงอ้อสมองคนหนึ่งทรงจุ่มเรียบ